ដល់យើងធ្វើអាក្បួនហ្នឹងបានបានលុយច្រើន ចា អី ម្យ៉ាងដែរបងប្អូនមើលឥឡូវនេះយើងបានជួបអ្នកមីងផ្ទាល់នៅឯស្រុកបាណន់នៃខេត្តបាត់ដំបងបងប្អូនថាអ្នកមីងកំពុងធ្វើអ្វីឥឡូវជួបជាមួយខ្ញុំបាទទាំងអស់គ្នានៅបទសម្ភាសន៍មួយចំនួនគ្រាន់តែជាបទពិសោធន៍សម្រាប់បងប្អូនអ្នកធ្វើចំការបាទដើម្បីប្រមូលនៅស្លឹកក្រូចយកទៅលក់នៅតាមទីផ្សារស្លឹកក្រូចក្នុង1គីឡូប្រមាណ5000រៀលឡើងទៅបាទអញ្ចឹងសូមឲ្យទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នានៅបទសម្ភាសន៍ដូចតទៅបាទនេះបងប្អូនអឺដែលមិនបានឃើញនៅការផ្សំ បាទឥឡូវយើងបានឃើញជាក់ស្ដែងហើយការផ្សំក្រូចដើម្បីឲ្យបានពូជច្រើនឥឡូវជួបអឺអ្នកមីងដែលគាត់រស់នៅខេត្តបាត់ដំបងឥឡូវ កំពង់ឆ្លង បាទភូមិគេនេះខាងនេះបាទ ភូមិកំពង់ឆ្លង ភូមិកំពង់ ទៀលស្រុកតំណន់ ភូមិកំពង់ឆ្លងឃុំជាទាលស្រុកបាណន់នៃខេត្តបាត់ដំបងមីងណា ចា បាទហើយការផ្សំហ្នឹងមូលហេតុអីត្រូវផ្សំឲ្យយើងដាំវាជាដើមហើយអ្នកមីងជួយបញ្ជាក់តិចមើល មុនដំបូងគេដាំមែកអញ្ចឹងដែរកាត់មែកអញ្ចឹងដែរដល់ពេលយើងវាដើមធំទៅយើងបានមែកធៀងចាស់យើងនេះតវែកវាតទៀតអញ្ចឹងណាយើងសាកទៅយើងយកដល់ពេលវាដោះយើងយកទៅដាំតទៀតបានពូជច្រើនយើងលក់យើងអីទៅលក់ផ្លឹកលក់មែកអីចឹងណា ប៉ុន្តែពូជហ្នឹងពូជវាតែមួយទេ ចាពូជតែមួយឯង ប៉ុន្តែវាបានច្រើន ចា ហើយអត្ថប្រយោជន៍វាយ៉ាងម៉េចបានអឺយើងនាំក្រៅពីពូជច្រើនមានអីខ្លះ អូយើងលក់ស្លឹកវាហ៎ អូលក់ស្លឹកហ៎ ចា អូផ្សំហ្នឹងនៅក្នុងគោលបំណងលក់ស្លឹកហ៎ លក់ស្លឹកអី បាទមិនមែនចង់បានផ្លែទេ អត់ទេអត់ផ្លែអត់មានប្រយោជន៍យើងផ្លែវាមានយកខកសក់ក៏អីបានដែរ អូមានន័យថាយើងលក់ស្លឹកណា ចា ស្លឹកវាយកទៅធ្វើអីដែរណាមីង យកទៅស្លោអ่ะ យកទៅស្ល ចា បាទអូមានន័យថាសម្បូរស្លឹកដោយសារយើងផ្សំអញ្ចឹងទេចុងអឺហើយចុះបើយើងអត់ផ្សំស្លឹកវាអត់សូវមានណាមីងណា យើងអត់ផ្សំយើងវាអត់បានដើមច្រើនយើងមានតែដើមហ្នឹងវាមិនធ្វើមិនបានពូជតទៀតបានដើមមេឃដាំតទៀត បាទហើយយើងផ្សំប្រហែលដើមនៅក្នុងមួយថ្ងៃ អូយឺតដែរនេះ បាទបាទ បាន20 30មេឃយូរហ្នឹង បាន20 30មេឃណា ចាយើងកោសផងយើងរុំផងវាយឺតទេខ្ញុំអត់ប៉ិនបាត់អីគេគេប៉ិនបាត់លឿនជាង ស្លឹកក្រូចសើចហ្នឹងវាលក់ទីផ្សារ1គីឡូប៉ុន្មានដែរណាមីង គីឡូ5000ទិញពីនេះទៅ ទិញពីកន្លែងយើងហ្នឹងទៅ5000ណា ចា អូ5000ណាមីងសាំច្រើនណាមដែរអាចបីបានអឺក្នុងមួយថ្ងៃប្រហែលគីឡូដែរមើលទៅ អត់តាន់បានបេះទេព្រោះដើមយើងនៅតិចយើងទៅប្របែកវាត ហ្នឹងហើយយើងទៅបំបែកប៉ុន្តែកន្លងមកធ្លាប់ធ្វើវានៅទីតាំងផ្សេងហ៎ អូអត់ដែរទេតែធ្លាប់តែធ្លាប់តែយើងធ្លាប់តែយើងដាំតែផ្លោនេះ ប៉ុន្តែចេះរូបមន្តគេប្រាប់មកអញ្ចឹងឬយ៉ាងម៉េច ចាខ្ញុំចេះពីដើមមកយើងដូចភាសាដូចនឹងដូចសាដូចគ្នាអញ្ចឹង ប៉ុន្តែធ្លាប់ដាំនៅកន្លែងផ្សេងនៅ ចាដាំ ធ្លាប់ដាំហើយណា ចា 1គីឡូ តែយើងដាំបានកាន់តែស្លោទេមិនបានឲ្យលក់ទេព្រោះយើងដើមតិចនៅផ្ទះ បាទអឺក្បួននៃការផ្សំមានន័យថាយើងយកធ្វើម៉េចខ្លះឥឡូវមកជួយប្រាប់ទេ កោសអញ្ចឹងយើងយើងកាត់ដូចមិញយើងកោសអញ្ចឹងកោសយើងកេះកោសអញ្ចឹងទៅ បាទកោស បកអញ្ចឹងទៅយើងកោសវាអស់នេះទៀតទៅយើងរុំវាទៅពីណាគេទុក2 3ថ្ងៃអីព្រោះខ្ញុំជិលកោសរុំកោសរុំទុកឲ្យយូរពេក បាទមានន័យថាយើងកោសយើងកោសអញ្ចឹងហើយយើងយកអីគេបណ្ដាក់យកយកយកមេឃផ្សេងទៀតទេ អត់ទេតែមិនហ្នឹងអត់មានមេឃផ្សេង ហឹមអអកោសហើយយើងយើងរុំវា ចាខ្ញុំអត់ រុំថង់ជាមួយនឹងអីគេ ដី រុំថង់ជាមួយដីដីអីគេដីលាយ ដីដីដីផូធម្មតា អូដីយើងធម្មតា ចា បាទ ជួយបន្តិចចា បាទនៅពេលដែលរុំថង់ជាមួយដីហ្នឹងវាធ្វើឲ្យដើមហ្នឹងមានស្លឹកផ្សេងឬមានស្លឹកច្រើន នេះ ហ្នឹង តែមួយនឹងដូចគ្នា ប៉ុន្តែមានស្លឹកច្រើន ចា ជាង វាបានដូចថាដើមច្រើនយើងយកទៅដាំទៅទៀត អូអាហ្នឹងវាបំបែកកន្លែងហ្នឹងហ្មងណា ចា ចុះវាធម្មជាតិវាអត់សូវមានធៀងច្រើនទេ អូមានតើវាដែលយើងដាំបានមេឃដូចមេឃវាលាស់យើងយួរអានកាត់ទៅដាំទៅមេឃវាលាស់ច្រើនទៅវាបានដើមច្រើនទៀតទៅយើងសាកបន្តទៀតទៅអញ្ចឹងណា អូមានន័យថាយើងកាត់ទេ ចាដល់ពេលវាដុះបានយើងកាត់ អូដោះហើយដោះកន្លែងណាដោះកន្លែងចំទៅហ្នឹងហ៎ ដោះពីដោះពីពី នេះដោះកន្លែងយើងផ្សាប់ហ្នឹងណែ វាដោះចេញពីចេះមក អូវាដោះម៉ានម៉ានម៉េច វាដោះតាមឬ4 5អីចឹងកាត់បាន កាត់4 5ចឹងហ៎ ចា ហើយយើងយកទៅផ្សាំកន្លែងផ្សេងទៀត យើងទៅដាំទៅវាលាស់លូតលាស់ទៅយើងបានដើមចេះមេឃចឹងច្រើនទៅយើងកាត់យើងផ្សំតទៀតទៅយើងមិនផ្សំក៏នេះតែយើង មិនងាយទេណាដល់យើងធ្វើអាក្បួនហ្នឹងបានបានលុយច្រើន ចា អីម្យ៉ាងដែរបងប្អូនមើល បាទអ្នកមីងគាត់មានការកែច្នៃដើម្បីអឺគេហៅថាលុយរហូតយើងធ្លាប់តែធ្វើស្រែ1ហិកតា5តោនឥឡូវមានអ្នកមីងប្រើក្បាច់1ហិកតាបាន5 10តោននេះឥឡូវនេះហើយយើងធ្វើបានតាដើមឈើរុក្ខជាតិហ្នឹងទេហី ចាដើមក្រូចដើមទៅបានដើមក្រូចខ្លងក្រូចឆ្មាក្រូចឆើយនេះតបែក បាទ គ្នាតាក់ដូចគ្នា ហ្នឹងហើយស្រូវมันអាចធ្វើបានទេណាទុកស្រូវអាស្រ័យលើជីវជាតិតំបន់ខ្លះនេះបងប្អូននេះស្ដាយនេះគាត់អូនេះអានេះយើងអត់ទាន់ដាក់ដីទេ នៅ តើយើងដាក់ដីណានេះក្បួននៃការផ្សំណាឥឡូវបងប្អូននេះបត់ពិសោធន៍ជាក់ស្ដែងមិនមែនចេះតែនិយាយទេមកដល់ទីតាំងដែលមីងនៅស្រុកបាណន់នៃខេត្តបាត់ដំបងជាក់ស្ដែងនេះបាទឃើញទេគាត់ផ្សំច្រើននេះផ្សំនេះដើមអញ្ចឹងបងប្អូនដែលរស់នៅខេត្តផ្សេងផ្សេងអាចពិចារណាលើអ្វីដែលជាបទពិសោធន៍បាទយើង ឲ្យតែមានដើមក្រូចធ្វើចឹងទៅ បាទឲ្យតែមានដើមក្រូចធ្វើអញ្ចឹងទៅ ចា ព្រោះស្លឹកក្រូចមានផលប្រយោជន៍ណាស់ ចា ស្លឹកដែលមានផលប្រយោជន៍យើងអាចធ្វើវាតាមរបៀបនេះឃើញទេឃើញទេអ្នកមីងចែករំលែកបទពិសោធន៍ហ្នឹងមិនងាយទេបងប្អូនណាបាទមិនងាយទេនេះបាទឥឡូវយើងសូមអរគុណច្រើនអ្នកមីងណា ចា បាទដើម្បីគ្រាន់តែឲ្យបងប្អូនខ្មែរយើង មានចការក្រូច បាទបាទបាទហ្នឹងហើយ តែគេអ្នកចេះគេបិទវាលឿនតែខ្ញុំបិទខ្ញុំអត់កម្លាំងដៃរត់ បាទបាទអរគុណអ្នកមីងណាបាទបាទនេះគឺគេហៅថាអាហារអ្នកខេត្តបាត់ដំបងបាទខេត្តបាត់ដំបងគឺបាទលក់ដូរគាត់រៀបចំជាស្លឹកចេកបាទមានស្លឹកចេកមានអីទេបាទនេះនេះបាទនេះគេនេះអូនេះបាទនេះគឺអ្នកបាត់ដំបងបាទគាត់រៀបចំអញ្ចឹងណាបាទនៅនៅបាណន់នេះបងប្អូនណាត្រូវការហូបអីផ្លូវទៅបាណន់អីគឺនៅនៅក្បែរការ៉ាសាំងតេឡាឆសុជាតិបាទភូមិអីគេពូ កំពង់ឆ្លង បាទភូមិកំពង់ឆ្លង កំពង់នេះគេកំពង់ឆ្លង បាទភូមិកំពង់ឆ្លងឃុំអីគេពូ ទៅទៀត បាទឃុំជាទាស្រុកបាណន់នៃខេត្តបាត់ដំបងបងប្អូនណាអូវ៉ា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 វណានេះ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 